Jason បានរកឃើញដីអោកាឡាំងមួយកន្លែងដោយចៃដន្យដែលគ្មាននរណាម្នាក់ចង់បានដោយសារការចង់ដឹងចង់ឃើញ Jason បានលូកដៃទៅភ្លុកវាភ្លាមនោះ Jason បានរកឃើញវិធីដ៏ល្អមួយដើម្បីក្លាយជាអ្នកមានជាក់ស្ដែងកាលពីលោក Jason ធ្វើការនៅសមុទ្រលោកបានឃើញអ្នកនេសាទក្នុងស្រុកបូមទឹកអោកាឡាំងប្រៃក្រោមដីហើយប្រើវាដើម្បីចិញ្ចឹមត្រីសមុទ្រលោក Jason នឹកឃើញដល់បងប្អូនជីដូនមួយរបស់គាត់ដែលនិយាយថាអ្នកណាក៏អាចចិញ្ចឹមត្រីបានដែរដូច្នេះលោក Jason នឹងចិញ្ចឹមត្រីសមុទ្រលំដាប់ខ្ពស់នៅទីនេះដែលបងប្អូនជីដូនមួយរបស់គាត់មិនធ្លាប់បានឃើញក្នុងជីវិតរបស់គាត់ឡើយតាមពិតទៅ Jason ធ្លាប់ជាចុងភៅនៅសមុទ្រកាលពី3ឆ្នាំមុនស្រះចិញ្ចឹមត្រីរបស់បងប្អូនជីដូនមួយរបស់គាត់ហៀបនឹងខ្សែធនបន្ទាប់ពី Jason បានដឹងរឿងនេះគាត់បានឈប់ពីការងារហើយត្រឡប់ទៅផ្ទះវិញដើម្បីជួយដោយមិនស្ទាក់ស្ទើរដោយសារលោក Jason បានថែរក្សាវាយ៉ាងយកចិត្តទុកដាក់ស្រះត្រីក៏បានរស់ឡើងវិញយ៉ាងឆាប់រហ័សដើម្បីរកលុយបានកាន់តែច្រើនលោក Jason ក៏បានឲ្យបងប្អូនជីដូនមួយរបស់គាត់បើកភោជនីយដ្ឋានកសិដ្ឋានមួយនៅក្បែរស្រះហើយគាត់ចម្អិនម្ហូបនៅទីនោះដោយខ្លួនឯងក្នុងរយៈពេលត្រឹមតែ3ឆ្នាំប៉ុណ្ណោះលោក Jason បានប្រែក្លាយស្រះរបស់បងប្អូនជីដូនមួយទៅជារមណីយដ្ឋាននេសាទធំជាងគេនៅក្នុងទីក្រុងនៅពេលនោះបងប្អូនជីដូនមួយរបស់គាត់តែងតែនិយាយថាពួកគេនឹងបែងចែកប្រាក់ចំណេញនៅពេលដែលរកលុយបានប៉ុន្តែនៅពេលដែលភាគលាភចុងឆ្នាំមកដល់បងប្អូនជីដូនមួយបានផ្ដល់ឲ្យ Jason ត្រឹមតែ$100,000ប៉ុណ្ណោះ Jason មានការខឹងសម្បារយ៉ាងខ្លាំងនៅពេលឃើញបែបនេះ Jason បាននិយាយថាស្រះទឹកនេះរកចំណូលបានយ៉ាងហោចណាស់ពី$0.000ក្នុងរយៈពេល3ឆ្នាំដូច្នេះហេតុអ្វីបានជាគាត់ទទួលបានត្រឹមតែ$100,000ប៉ុន្តែបងប្អូនជីដូនមួយរបស់គាត់បានបកស្រាយថាតើប្រាក់ពី$0.000នោះមានជាប់ពាក់ព័ន្ធអ្វីជាមួយ Jasonត្រីជារបស់គាត់ហើយស្រះទឹកក៏ជារបស់គាត់ដែរ Jason ស៊ីនឹងរស់នៅដោយពឹងលើគាត់ហើយឥឡូវនេះ Jason ចង់មកឆ្លោះប្រកែកគ្នារឿងលុយកាក់ទៅវិញពេលនោះប្រពន្ធរបស់បងប្អូនជីដូនមួយបានឮសំឡេងក៏ដើរចូលនាងបានជេរប្រមាថ Jason ដោយនិយាយថាចុងភៅមិនពូកែម្នាក់គ្មានសិទ្ធិបែងចែកប្រាក់ចំណេញជាមួយពួកគេទេក្រៅពីនេះអ្នកបម្រើនៅក្នុងភោជនីយដ្ឋានបានរៀនសូត្រជំនាញតូចរបស់ Jason រួចរាល់អស់ហើយ Jason អាចស្នាក់នៅធ្វើការបន្តឬចាក់ចេញភ្លាមក៏បានឃើញគូស្នេហ៍ដែលមិនចេះដឹងគុណបែបនេះ Jason ក៏ឈប់ឆ្លោះប្រកែកគ្នាគាត់បានវិចខ្ចប់របស់របរហើយចាក់ចេញទៅទាំងយប់នៅពេលនេះបងប្អូនជីដូនមួយរបស់គាត់នៅតែគិតថាខ្លួនទទួលបានប្រាក់ចំណេញយ៉ាងច្រើនប៉ុន្តែបងប្អូនជីដូនមួយមិនបានដឹងទេថាក្នុងរយៈពេល3ឆ្នាំកន្លងមកនេះអតិថិជនមិនដែលមកទិញម្ហូបរបស់ Jason ឡើយពួកគេមកទីនេះគឺដើម្បីតែត្រីដែលចិញ្ចឹមនៅក្នុងស្រះនេះប៉ុណ្ណោះបើគ្មានចំណីដែល Jason បានកាប់បោកធ្វើដោយខ្លួនឯងទេក្នុងរយៈពេលតិចជាង2ខែត្រីនៅក្នុងស្រះនោះនឹងប្រែក្លាយទៅជាមានរសជាតិពុកវិញមិនខាននៅពេលដែលលោក Jason បន្តដើរទៅមុខស្រាប់តែទៅដល់ដីអោកាឡាំងនៅច្រកចូលភូមិហើយឈុតឆាកដើមដំបូងក៏បានកាត់ឡើងដើម្បីកុំឲ្យបងប្អូនជីដូនមួយសើចចំអកឲ្យគាត់ Jason បានសម្រេចចិត្តប្រើប្រាស់ដីអោកាឡាំងនេះដើម្បីចិញ្ចឹមត្រីសមុទ្របន្ទាប់មក Jason បានទៅរកមេភូមិហើយសុំជួលដីនោះមេភូមិមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលបានឮបែបនេះពីព្រោះអ្នកណាដែលប៉ះដីអោកាឡាំងនោះនឹងត្រូវវិនាសហើយប្រាក់$100,000របស់ Jason នឹងត្រូវបាត់បង់តែ Jason មិនរំជើបរំជួលឡើយហើយបានប្រាប់ប្រធានភូមិឲ្យធ្វើកិច្ចសន្យាតែម្ដងទៅមិនថាលោក Jason ខាត់ឬរកលុយបាននោះទេវាមិនពាក់ព័ន្ធនឹងភូមិនោះឡើយមេភូមិគ្មានជំរឿអ្វីក្រៅពីយកព្រមដោយសុំត្រឹមតែ$2,000ក្នុងមួយឆ្នាំប៉ុណ្ណោះជាសញ្ញាទឹកចិត្តសរុប$10,000សម្រាប់រយៈពេល5ឆ្នាំ Jason មានអារម្មណ៍រំភើបរីករាយយ៉ាងខ្លាំងព្រោះដីទំហំ120ហិកតាក្នុងតម្លៃ$10,000សម្រាប់5ឆ្នាំគឺស្ទើរតែឥតគិតថ្លៃទៅហើយមេភូមិច្បាស់ជាកំពុងជួយគាត់ហើយគាត់នឹងមិនធ្វើឲ្យមេភូមិខកចិត្តឡើយ Jason បានមកដល់ដីអោកាឡាំងនៅថ្ងៃបន្ទាប់ហើយចាប់ផ្ដើមជីកបន្ទាប់ពីបងប្អូនជីដូនមួយបានឮដំណឹងនេះគាត់បាននាំអ្នកភូមិមកមើលនិងអួតអាងបងប្អូនជីដូនមួយបានចំអកឲ្យ Jason ដោយនិយាយថាផ្សែងចម្អិនអាហារបានធ្វើឲ្យខួរក្បាលរបស់គាត់ឆេះអស់ហើយគ្មានអ្វីអាចដុសលូតលាស់នៅលើដីគ្មានតម្លៃនេះបានទេប្រាក់$100,000របស់ Jason កំពុងហូរចូលលូដើម្បីឲ្យគាត់អាចបន្តកេងប្រវ័ញ្ច Jason បានទៀតបងប្អូនជីដូនមួយបានធ្វើពុតជាមានចិត្តទូលាយហើយអញ្ជើញ Jason ឲ្យត្រឡប់ទៅធ្វើជាកម្មករវិញប៉ុន្តែប្រាក់ខែត្រូវកិននាងឡើងវិញគឺបង់ឲ្យត្រឹមតែ$500ក្នុងមួយខែរួមទាំងអាហារនិងកន្លែងស្នាក់នៅ Jason បានបដិសេធដាច់ខាតដោយឃើញ Jason មិនព្រមទទួលយកសម្ដីបងប្អូនជីដូនមួយក៏ចាក់ចេញទៅដោយកំហឹងប៉ុន្តែភ្លាមបន្ទាប់ពីមនុស្សទាំងនោះចាក់ចេញអ្នកបច្ចេកទេសម្នាក់មកពីទីក្រុងបានមករក Jason អ្នកបច្ចេកទេសពិតជាកោតសរសើរចំពោះភាពក្លាហានរបស់ Jason ហើយបានមកទីនេះជាពិសេសដើម្បីធ្វើការជាមួយគាត់ការឃើញឧបករណ៍ធ្វើតេស្តដែលអ្នកបច្ចេកទេសយកមកធ្វើឲ្យ Jason រំភើបយ៉ាងខ្លាំងព្រោះនោះជាអ្វីដែលគាត់កំពុងត្រូវការជាចាំបាច់